ច្បាប់ក្នុងពិភពគុណអ្នកណាខ្លាំងគឺជាម្ចាស់អ្នកប្រឆាំងឬតែស្លាប់ប្រងម្ចាស់បានលះបង់អត្តសញ្ញាណប្រឡងក្នុងពិភពគុណប្រយុទ្ធប្រឆាំងនឹងពួកក្បត់សង្គ្រាមដណ្ដើមអំណាចបង្កភាពវឹកវរជនក្បត់បង្កភាពចលាចលគ្រប់ទីកន្លែងប្រជារាជរងទុក្ខវេទនាអ្នកក្លាហានជាច្រើនបានបូជាជីវិតក្នុងសមរភូមិដើម្បីការពារសន្តិភាពនគរតាទីបំផុងអ្នកណាជាអ្នកឈ្នះនឹងជាម្ចាស់គ្រប់គ្រងអំណាចទាំងមូលទទួលសិទ្ធិផ្ដាច់មុខដោយស្ថានីយទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8រឿងព្រះអង្គម្ចាស់ប្រលោកក្នុងពិភពគុណRed Team KH ជាក្រុមបង្រៀនរកលុយតាមអនឡាញប្រសិនបើចាប់អារម្មណ៍អាចជួញតាមលីង Telegram នេះបានសូមអរគុណ BY ធ្វើឲ្យស្បែកសម៉ាត់រលោងដូចធម្មជាតិលេលាបមុខសម្រស់នារីខ្មែរអ្នកឯកទេសព្យាបាលស្បែកមុខមុខមុនមុខជាំអាចរុយបានយ៉ាងមានប្រសិទ្ធភាពអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ09068869សូមអរគុណ